ឹកស្ទួយអសាសនាខ្មែរដែរបាទសូមជម្រាបសួរលោកលោកស្រីនិងកញ្ញានៅប្រិមត្តទីមេត្រីឥឡូវនេះសំណួរបានមកដល់ដៃខ្ញុំយ៉ាងច្រើនហើយខ្ញុំបាទក៏ព្យាយាមឆ្លើយម្ដងមួយម្ដងមួយតាមសមត្ថភាពដែលខ្ញុំអាចទៅរួចខ្ញុំបាទជម្រាបជូនថាសំណួរដែលមកដល់ដៃខ្ញុំបាទនេះខ្ញុំបាទក៏សង្កេតឃើញអញ្ចឹងដែរថាមានការខុសច្រើនរវាងបងប្អូនយើងអ្នកសរសេរដូចជាថាផ្ដេះផ្ដាស់ផ្ដេះផ្ដាស់ហ្នឹងគឺផ្ដេះផ្ដាស់ទេណាមិនមែនផ្ដេះផ្ដាស់ទេអញ្ចឹងគាត់ក៏បតក់បងប្អូនយើងក៏បតក់សរសេរផ្ដេះផ្ដាស់មិនមែនផ្ដេះផ្ដាស់ទេភាគច្រើនបតក់នឹងតែម្ដងខ្ញុំឆ្ងល់មកទៅបតក់ទៅអីមកពីយើងអានផ្ដេះផ្ដាស់អញ្ចឹងណាតាមពិតផ្ដេះផ្ដាស់កុំផ្ដេះផ្ដាស់ឬចាំមើលខ្ញុំលើកពាក្យបណ្ដៅពាក្យបណ្ដៅហ្នឹងមិនប្រដៅណាបណ្ដៅបណ្ដៅមានន័យដូចរបបបញ្ញាអញ្ចឹងនេះថាសត្វ4ជួនឈ្មោះដូចគ្នាមួយនៅកង្គាមួយនៅអាកាសមួយនៅផ្ដេះផ្ដាស់ណាមួយនៅកង្គាមួយនៅអាកាសមួយនៅផ្ដេះផ្ដាស់មួយបំរើគេគឺអាកាសផ្ដេះផ្ដាស់មិនមែនអាកាសផ្ដេះផ្ដាស់ទេអញ្ចឹងណាខ្ញុំថាម្ដងទៀតសត្វ4ជួនឈ្មោះតែមួយណាសត្វ4ជួនឈ្មោះដូចគ្នាមួយនៅកង្គាមួយនៅអាកាសមួយនៅផ្ដេះផ្ដាស់មួយបំរើគេមិនមែនអាកាសទេណាអាកាសផ្ដេះផ្ដាស់អញ្ចឹងអត់បតក់ទេណាផ្ដេះផ្ដាស់ហើយនឹងអីខ្មាស់អីហ្នឹងមិនមែនខ្មាស់ទេគឺខ្មាស់ខ្មាស់ណាអញ្ចឹងជ្រុលតែឆ្លើយអានេះជ្រុលតែឆ្លើយនឹងសួរនឹងនេះដែរវាជាផ្នែកមួយនៃអសរសាស្ត្រខ្មែរដែរប្រស្នាហ្នឹងសត្វ4ជួនឈ្មោះដូចគ្នាមួយនៅកង្គាមួយនៅអាកាសមួយនៅផ្ដេះផ្ដាស់មួយបំរើគេនឹងជាអ្វីឆ្លើយតែម្ដងទៅបើជ្រុលថាអញ្ចឹងហើយមួយនៅកង្គានឹងគឺសេះសមុទ្រណាមួយនៅកង្គាមួយនៅអាកាសអាកាសនឹងគឺសត្វសេះឈ្មោះសេះដូចគ្នាសេះសមុទ្រអើមួយនៅអាកាសនឹងគឺសត្វត្រសេះអើមួយនៅផ្ដេះផ្ដាស់គឺក្ដាមសេះណាក្ដាមសេះវាមិនដឹងនៅលើគោកផងក៏មិននៅនឹងទឹកផងក៏មានហើយមួយបំរើកែបំរើគេនឹងគឺសត្វសេះនឹងតែម្ដងសេះយើងជិះនឹងគឺបំរើគេអូប្រទេសអូអីនឹងណាតើណាមួយនៅកង្គាគឺសេះសមុទ្រណាមួយនៅកង្គាមួយនៅអាកាសនៅអាកាសនឹងសត្វត្រសេះមួយនៅផ្ដេះផ្ដាស់គឺក្ដាមសេះមួយបំរើគេគឺសត្វសេះបាទសូមអរគុណនេះកណ្ណាជួយឆ្លើយបន្តិចទៅវាតកតងនឹងផ្ដាស់តកតងនឹងអាកាសតកតងនឹងខ្មាស់ហ្នឹងគឺអត់បតក់ទេបាទខ្មាស់អាកាសផ្ដាស់សូមអរគុណសូមទម្លាប់សរសេរពាក្យទាំងអស់នេះឲ្យត្រូវឡើងវិញសង្ឃឹមថានឹងមានប្រយោជន៍សូមអរគុណសូមជម្រាបលាចូលរួមលើស្ទួយអសរសាស្ត្រខ្មែរដោយបាទគុណលោកស្រីនិងកញ្ញានៅប្រិមត្តទីមេត្រីពេលនេះសំណួរបងប្អូនយើងសួរមកកាន់ខ្ញុំបាទគឺគ្រូណាក់ទី1ភេសជ្ជៈហើយគាត់សួរថាផដាក់សាអេសជើងចហើយចុច2តែម្ដងឬក៏មានគាត់សរសេរផស្រៈអេសជើងចហ្មងហើយចុច2ហើយមួយទៀតគាត់សរសេរផដាក់ស្រៈអេសហើយបានចជើងចចុច2ចម្លើយដែលត្រូវគឺផដាក់ស្រៈអេសជជើងចចុច2នេះអានថាភេសជ្ជៈភេសជ្ជៈមិនក៏បានសាច់កន្លែងហ្នឹងមុតដែរម៉េចមិនក៏ stress ពាកកន្លែងហ្នឹងសង្កត់សម្លេងកន្លែងហ្នឹងមកពីចជើងចវានៅសល់ចមួយណា double ចអាហ្នឹងខ្មែរយើង double ចកាលណាអញ្ចឹងមិនសច្ចៈធម្មតាទេគឺសច្ចៈដូចសតិសម្បញ្ចញ្ញៈនេះគេអានចញ្ញៈដូចស្អីញោជើងញោអញ្ចឹងវាសល់ញោមួយវាយកមកប្រកបមួយចចញ្ញៈសច្ចៈណាភេសជ្ជៈហើយកុំច្រឡំគឺចុចណាចុចមិនមែនគូសកុហួយកុហួយនេះទេមិនមែនស្រអមិនមែនស្រអណាគឺសោអអមានតែចុចអត់មានប្រហោងអត់មានច្រឡោះទេតែបើមានច្រឡោះគួចឃើញដូចភ្នែកមន់ចេះដូចពងត្រីឃើញក្លោក្លោហ្នឹងអាហ្នឹងស្រអហើយអញ្ចឹងបានបងប្អូនសរសេរវណ្ណៈខុសហ្នឹងណាឈ្មោះខ្លួនឯងវណ្ណៈខុសហ្នឹងវណ្ណៈលុភេសជ្ជៈហើយដល់គាត់ព្រមចុចទាំងពីរគាត់ទៅគូសកវងកវងកវងវងវាមិនទៅជាវណ្ណៈលុភេសជ្ជៈវាទៅជាវណ្ណៈលុវណ្ណៈលុភេសជ្ជៈឃើញណាតែអញ្ចឹងខ្ញុំសេះឃើញខុសច្រើនណាភេសជ្ជៈភេសជ្ជៈវណ្ណៈទៅជាវណ្ណៈតាមរយៈទៅសេះទៅតាមរយៈឃើញណាតាមរយៈអ្នកនេះអ្នកនោះអញ្ចឹងមកលេងមិនព្រមចុចតាមរយៈស្រាប់តែមិនយល់ខុសខុសតែអញ្ចឹងបើដូច
ខ្ញុំទៅសារដែរអាយដាមខៀវកាញ់រិតលោកតាំងតែងរឿងសរសាសកូនចៅណាទៅសេត្រូវលោកអបអទៅសេខុសដាក់ឯកសារពាក្យឲ្យសញ្ញាអីតាណាខុសគឺលោកមិនព្រមលោកអត់សញ្ញាឲ្យទេនឹងខ្ញុំដឹងគឺសូម្បីតែឈ្មោះលោកក៏លោកប្រាត់ព្រៀងណាស់ដែរអញ្ចឹងតលតែមានអ្នកអញ្ចឹងចឹងឲ្យច្រើនគ្នាទើបវាទៅរួចហើយសូមកុំឲ្យរិះគន់ថាមិនមែនជាទូនាទីរបស់យើងទេជាទូនាទីរបស់អ្នកនេះនោះខ្ញុំជឿថាសមត្ថភាពរបស់ខ្ញុំមិនដល់ប៉ុណ្ណឹងទេប៉ុន្តែខ្ញុំក៏អាចមានសមត្ថភាពបង្រៀនកូនខ្ញុំដែរត្រឹមមេរៀនទី1ដើម្បីកុំឲ្យអាពាកមិនគួរខុសសោះទៅជាខុសកើតសូមអរគុណហើយសូមអភ័យទោសណាខ្ញុំបានពិតជាខ្ញុំដឹងច្បាស់ណាស់ថាខ្លួនឯងនិយាយទៅមានខុសមានឆ្គងមិនមែនថា perfect មិនមែនថាអត់ទាស់ទេហើយក៏ពាក្យខ្លះនិយាយទៅរឿងធ្ងន់ដូចស្ដីដូចបន្ទោសអញ្ចឹងក៏ប៉ុន្តែគោលម្ដងតែមួយគត់ចង់ឲ្យអសរសាស្ត្រយើងរីកកំកាងទៅមុខបងប្អូនអាចខឹងខ្ញុំបានតែបងប្អូនមិនអាចបោះបង់ការរក្សាអសរសាស្ត្រដែលជាកេរដូនតារបស់យើងទុកឲ្យតតំណគ្រប់ចំនួនមកហើយចោលទៅទេទៅទេនោះទេសូមអរគុណនិងសូមជម្រាបលាចូលរួមលើស្ទួយអសរសាស្ត្រខ្មែរដោយបាទអរគុណច្រើនណាស់ភារកិច្ចរបស់យើងទាំងអស់គ្នាណាគឺរក្សាការពារអសរដែលជាភាសាជាតិវប្បធម៌ជាតិរបស់យើងព្រោះក្នុងវប្បធម៌ហ្នឹងភាសាអសរហ្នឹងក៏ជាមេធាងរបស់វប្បធម៌ដែរអញ្ចឹងខ្ញុំសប្បាយចិត្តណាស់ដោយសារយើងកើតជាកូនខ្មែរហើយដូនតាខ្មែរយើងបង្កើតអសរឲ្យយើងបានសរសេរមានជនជាតិច្រើនណាស់លើពិភពលោកដែលអត់មានអសរផ្ទាល់ខ្លួនខ្ចីអសរគេយកមកសរសេរខ្ចីអសរគេយកមកកាត់ភាសាយើងមិនបាច់មើលនរណាទេមើលទៅក្បែរខាងយើងហ្នឹងគឺអសរបរាំងអសរឲ្យយកមកដាក់មួកដាក់អីចឹងទៅណាយកមកប្រើទៅអានតាមសម្លេងខ្លួនឯងទៅអាមេរិកកាំងក៏អត់មានអសរខ្លួនឯងដែរគាត់យកអសរអង់គ្លេសយកមកប្រើទេប៉ុន្តែគ្រាន់វាបំបែកទៅជា British English ហើយនឹងAmerican English តែប៉ុណ្្នឹងឯង Australia ក៏អត់មានអសរខ្លួនឯងថាដែរឬក៏គេមានពីដើមមកដែរយើងមិនដឹងឲ្យបាត់ទៅវិញដោយសារ careless ការមិនប្រុងប្រយ័ត្នរបស់គេឬក៏យ៉ាងណាខ្មែរយើងមានអសរហើយខ្ញុំស្ដាយដែលបងប្អូននាំគ្នាមករយៈរសេឡាតាំងថាពីមុនចុះអត់មានហ្វុនខ្មែរ Unicode ឥឡូវយើងមានហើយសូមនាំគ្នាដូរមកឈ្មោះជាភាសាខ្មែរមកម្យ៉ាងបងប្អូនយើងសួរខ្ញុំច្រើនណាសួរមកតកតងនឹងឈ្មោះនេះខ្ញុំចង់អានឈ្មោះឲ្យគាត់ដើម្បីឲ្យគាត់សบายចិត្តគាត់ខំសួរណាប៉ិនឲ្យជួនកាលឈ្មោះសេអសឡាតាំងអីចឹងមកសេអសស្អីមានលឺហងក្រមហ្មងខ្ញុំអត់ចេះមើលសារភាពរបស់ខ្ញុំអត់ចេះទេហើយអញ្ចឹងទៅមិនបានប្រកាសឈ្មោះទេឥឡូវសំណួរបានមកដល់ដៃខ្ញុំហើយគឺប្អូនស្រីម្នាក់គាត់សួរថានៅនឹងសរសេរម៉េចព្រោះភាកច្រើនតាម Facebook ឃើញគេសរសេរទាំងពីរសេណដាក់ស្រាអៅក៏មានណដាក់ស្រាអូវក៏មានហើយក៏ឃើញខ្ញុំបាទខ្លួនឯងក៏ឃើញដែរព័ត៌មានខ្លះក៏សរសេរនៅនឹងក៏ខុសប្រើខុសនៃរបស់វានៅនឹងមានទាំងពីរនៅមួយសរសេរណសាអៅណសាអៅនោះវាមានន័យពីរទៅទៀតណសាអៅមានន័យថាខ្ញុំនៅទីណានៅនឹងនៅនឹងស្មើ verb to be ឬក៏ verb to live បើអង់គ្លេសហ្នឹងនេះគ្រឿងសម្គាល់ហើយណាសុំទោសមិនមែនថាយកអង់គ្លេសយកមកលោកឡំទេដើម្បីឲ្យបងប្អូនយើងស្រួលនៅសាអៅស្មើនឹង verb to be ឬក៏ verb to have អាចសុំទោស verb to live មានន័យថា I am here អញ្ចឹងទៅនឹងនៅហើយនៅសាអៅហើយ I live in Phnom Pen នៅនឹងសាអៅហើយបាទនៅខ្ញុំនៅទីណានៅនឹងសាអៅហើយគឺនៅបង្ហាញទីតាំងដាក់សាអៅឯនៅស្រអូវគឺមានន័យផ្សេងឥឡូវខ្ញុំបកស្រាយនៅសាអៅនេះអស់សិននៅបំបញ្ញខ្ញុំនិយាយថាឈរនៅកន្លែងណាមួយទីតាំងនៅវិជ្ជាទីតាំងគឺនៅសាអៅនៅមួយទៀតដែលវាមិនទាន់អស់ផ្ទុយនឹងអស់មានន័យថាអស់បាយឬនៅបាយដែលនៅសល់យកមកឲ្យខ្ញុំណានៅនឹងវាន័យថាវាអត់ទាន់អស់ជីវិតនៅមិនខ្វះទេទ្រព្យសម្បត្តិរក្សាព្រៃនៅមិនខ្វះទេអស់ដុតនៅនឹងមានថាបាត់តាន់អស់អញ្ចឹងនៅនឹងមានពីរតែបើនៅរសេនឹងសអូវនៅនឹងមានន័យដូចនឹងទៅវិញមានន័យថាហើយនឹងគេច្រើនប្រាជ្ញាសាងនៅអំពើល្អឃើញទេនៅមិនមានន័យថាទៅឋិតនៅទីតាំងអំពើល្អទេសាងនៅអំពើល្អបាននៅផលល្អប្រព្រឹត្តអំពើអាក្រក់តែងទទួលនៅផលអាក្រក់អញ្ចឹងនៅនឹងកុំច្រឡំគ្នាបងប្អូនយល់ហើយណាសំខាន់ចេះតែចាំចេះហ្មងចាំថាឲ្យតែនៅប្រែថាអត់តាន់អស់មួយនៅ
ឈរកន្លែងណាមួយគឺដាក់សាអោទៅតែបើខុសពីហ្នឹងនៃខុសពីហ្នឹងទៅសេសាអូបើទៅបាទអរគុណប៉ុណ្ណឹងសង្ឃឹមថាយល់ហើយបើឆ្ងល់ចាំសួរខ្ញុំទៀតខ្ញុំបាននឹងស្រាវជ្រាវមកបន្ថែមទៀតក្នុងនាមជាអ្នកអត់សូវចេះដែរទេក៏ប៉ុន្តែឆ្លាញ់អសរសាស្ត្រចង់ឲ្យបងប្អូនយើងងាកមកប្រើអសរសាស្ត្រខ្មែរយើងឲ្យបានត្រឹមត្រូវហើយខ្ញុំបាទក៏នឹងព្យាយាមវគ្គក្រោយៗនឹងព្យាយាមសំណួរឲ្យប្របាបានខ្ញុំប្រមូលម្ដងខ្ញុំសង្ឃឹមថាលោកគ្រូអ្នកគ្រូលោកសាស្ត្រាចារ្យអេដាមដោយអាដាមច័ន្ទសំណប់អីលោកប្រហែលជាលោកសបាយហារតីក្នុងការចូលរួមជួយជាមួយយើងខ្ញុំណាបងទូចកំស្រៀងអីជាដើមលោកគ្រូកុករស់អីហ្នឹងសិតតែមហាសាស្ត្រាចារ្យដែលយើងគោរពស្រឡាញ់ហើយសង្ឃឹមថាសំណួររបស់ខ្ញុំបន្តិចទៀតនឹងប្រមូលសំណួរប្របាកបាកច្រើនហ្នឹងយកទៅជម្រាបសួរលោកលោកប្រកាសជាជួយព្រោះលោកក៏ជាអ្នកស្រឡាញ់អក្សរសាស្ត្រខ្មែរខ្លាំងណាស់ដែរហើយត្រូវនឹងទួលនីតិរបស់លោកទៅទៀតសូមទោសផងថាកម្មវិធីនេះមិនទាន់បានចូលរួមដោយសាស្ត្រាចារ្យបណ្ឌិតលោកគ្រូអ្នកគ្រូនៅឡើយទេហើយខ្ញុំស្រាវជ្រាវនេះគឺស្រាវជ្រាវតាមវចនានុក្រមខ្លះនឹងសួរអីចេះចុះមិនទាន់បានជាពេញមុខអញ្ជើញគាត់មកចូលរួមទេខ្ញុំសង្ឃឹមថាកម្មវិធីនេះកើនទៅមុខយើងខ្ញុំនឹងយកសំណួរឲ្យប្របាបាក់ហើយអញ្ជើញគាត់មកចូលរួមក្នុងកម្មវិធីរបស់យើងសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូខាងក្រោយទៀតចូលរួមលើស្ទួយអក្សរសាស្ត្រខ្មែរដោយច្រើនអ្នករលឹកបងប្អូនមែនតើយូយូបានមកឃើញគ្នាម្ដងប៉ិនហើយបានឃើញហើយចំសូមមេត្តាជួយ share ផងណាបាទជួយ share បន្តទៅផងព្រោះខ្ញុំអាសាបង្ហោះតាម page ហើយខ្ញុំទទួលការរិះគន់ពីបងប្អូនគ្រប់ទាំង positive feedback ទាំង negative feedback មានន័យថាការផ្ដល់ព័ត៌មានត្រឡប់បែបល្អក៏ខ្ញុំទទួលការផ្ដល់ព័ត៌មានបែបមិនល្អក៏ខ្ញុំទទួលយកទាំងពីរតែគ្រាន់តែថាការរិះគន់ណាខ្លះដោយផ្ចាញ់ផ្ចាលអីខ្ញុំប្រហែលជាមិនទទួលទេខ្ញុំដើរទៅមុខហើយព្រោះខ្ញុំគិតថានេះគឺជាភារកិច្ចរបស់យើងទាំងអស់គ្នាហើយខ្ញុំក្នុងនាមជាអ្នកដែលធ្លាប់ធ្វើគ្រូបង្រៀនដែរហើយក្នុងនាមជាអ្នកដែលនៅក្នុងស្ថាប័នព័ត៌មានដែរនោះខ្ញុំបាទត្រូវតែយកពាក្យណាស្រាលស្រាលតាមសមត្ថភាពដែលខ្ញុំអាចធ្វើបានយកមកជួយកែដើម្បីឲ្យបងប្អូនយើងប្រើពាក្យខ្មែរយើងត្រូវទាំងអស់គ្នាទោះបងប្អូនថាហេនឹងស្អីនេះសុកគៀនស្រឡាញ់ពាក្យខ្មែរតែឯងគេមិនស្រឡាញ់ហីហេមិនមែនទូនាទីរបស់អ្នកឯងនេះទូនាទីរបស់អ្នកនេះរបស់អ្នកនោះដូចខ្ញុំនិយាយពីខាងដើមហ្នឹងថាក្មេងលងទឹកមិនចាំបាច់សួរថាខ្ញុំជាអ្នកណាទេជួយសិនមកតាមសមត្ថភាពដែលយើងធ្វើបានហើយចុះចាំទួលនីតិអ្នកណាណៃនៅផ្ទះក៏យើងខ្ញុំបរៀនកូនខ្ញុំដែរចាត់ទុកថាខ្ញុំបរៀនកូនខ្ញុំទៅហើយខ្ញុំថតបង្ហោះចែកគេមើលទៅចុះព្រោះឥឡូវនេះតាម Facebook ជួនកាលគេធ្វើអីគេជេរគ្នាសោះក៏គេបង្ហោះបានដែរហ្នឹងហើយមកចាប់កំហុសអីខ្ញុំអរគុណនិយាយធ្ងន់មាត់តិចណាសុំទោសកន្លែងខ្លះវាអញ្ចឹងឯងយើងខំធ្វើឲ្យដល់ពេលគេដាក់ថាមកថាខ្លាំងខ្លាំងពេកមានអារម្មណ៍អន់ចិត្តដែរឥឡូវនេះទាំងខ្ញុំទាំងគេនឹងធ្លាប់និយាយហើយនិយាយទៀតថាកុំឲ្យអាសាយកពាក្យនិយាយយកមកសរសេរពេកឥឡូវនេះពាក្យខ្ញុំនេះទៅហើយខ្ញុំនឹងបងប្អូនយើង feedback មកច្រើនណា feedback មកឲ្យខ្ញុំដើម្បីខ្ញុំយកមកដាក់ក្នុងកម្មវិធីថាក្មេងៗឥឡូវនេះមិននឹងជាម៉េចតាំងពីសរសេរអាសេរសឡាតាំងវាជាប់ខ្ញុំរហូតមកខ្ញុំនឹងពាក្យថាទេក្រែងជនជាតិណាគេមិនចេះខ្មែរច្បាស់មិនដឹងបើយើងចេះពាក្យខ្ញុំហើយអានថាខ្ញុំទៅទៅសេសរសេរថាខ្ញុំទៅកុំសូវនាំគ្នាយកអាពាក្យសរសេរហ្នឹងយកមកទៅសេពាក្យនិយាយព្រោះវាអត់ត្រូវទេហើយការដែលទៅសេអញ្ចឹងយូរៗខ្លាយទៅហើយទៅជាមានកើតពាក្យខ្ញុំមួយទៀតហ្នឹងខ្ញុំហ្នឹងខ្លះទៅសេមិនត្រូវទៅសេញុំណាបើបានញុំត្រូវទៅមិនសូវអីទៅញុំប៉ុន្តែញុំក៏ដល់ត្រូវដល់ក៏វាខុសដែរព្រោះពាក្យខ្ញុំសព្វនាមពុរស័ព្ទបរោះទី1ឯកវចនៈត្រូវនឹងអង់គ្លេស I ត្រូវនឹងបារាំង je vais toi va ហ្នឹងណាអញ្ចឹងសព្វនាមពុរស័ព្ទបរោះទី1ខ្ញុំមានន័យថា I am ណាអញ្ចឹងកុំទៅលបទៅសេញុំទៀតដូចជាមិនយូរជាងគ្នាប្រហែលញុំនៅបើទៅសេយកត្រូវនឹងញ៉បតក2ហើយបុកជើងហើយបានមកហើយអានេះខជើងញ៉ដាក់ស្អំខ្ញុំទូរស័ព្ទខ្លាំងឥឡូវទូរស័ព្ទជើងលឿនកាលណាយើងទៅសេខ្ញុំកណ្ដខជើងញ៉វាចាញ់ខ្ញុំឲ្យបាត់ចុចយកលើខ្ញុំនឹងតែម្ដងទៅអញ្ចឹងកុំនាំគ្នាទៅសេញុំទៀតណាត្រឡប់នឹងខុសហើយហើយមួយទៀតពាកកែវអ្នកចម្រៀងយើងខ្ញុំមិនចង់ថាតែប៉ិតខ្ញុំមានបទពិសោធន៍ខ្ញុំបរៀនកូនខ្ញុំចេះពាកកែវហ្នឹងដែរកូនខ្ញុំថាកែវណាកូនខ្ញុំថាកែវខ្ញុំមករៀនចេះខ្ញុំសង្ឃឹមថាពួកម្ដាយទាំងអស់កុំឲ្យខ្មាស់គេកូនដែលនិយាយកែវអត់ត្រូវនឹងហៅមកបង្រៀនខ្ញុំមានវិធីសាស្ត្របង្រៀនមុនដំបូងឲ្យគាត់ថាកែឲ្យគាត់ថាកែសិនណាកែគាត់ថាកែចេញឲ្យគាត់ថាកែវកែវឲ្យគាត់ថាកែវកែវ
ប៉ុន្តែបើថាកែក៏ថាចេញអញ្ចឹងខ្ញុំយកវិធីសាស្ត្រនេះមកបរៀនដាក់កែឲ្យគាត់ថាកែកែកែឲ្យឲ្យខ្ញុំថាឲ្យគាត់ថាមកទៀតកែហើយវកែវកែវកែវឲ្យគាត់ថាញាប់ទៅយូរចេញកែវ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 ចេញកែវរបស់ខ្ញុំអញ្ចឹងលោកឪពុកអ្នកម្ដាយបើយកចិត្តទុកដាក់បង្រៀនកូនឲ្យថាពាក្យកែវនេះឲ្យត្រូវណាខ្ញុំឲ្យគេថាយើងជន់ជាតិពីណាមកដែលនិយាយពាក្យខ្លួនណាត្រូវណានាំគ្នាបរៀនតាមមេតូតរបស់ខ្ញុំវិធីសាស្ត្ររបស់ខ្ញុំគឺឲ្យវាថាកែសិនកែកែកែហើយបានឲ្យភ្ជាប់វឲ្យជក់មាត់កែសិនបានវកែវកែវកែវយូយូចេញកែវតែកាលណាចេញកែវបាញ់ឆាវក៏លែងបាញ់ឆាវដែរទៅជាបាញ់ឆាវហើយនឹងខ្ញុំឲ្យគេដៀលថាមកពីអ្នកតកែវនោះគ្នាថាខុសអ្នកតកែវអត់មាននិយាយខុសទេច្បាស់ណាខ្ញុំកែវច្បាស់តាំងពីតូចមកបាទបាទអរគុណច្រើនសង្ឃឹមថាមានប្រយោជន៍សម្រាប់បងប្អូនហើយខ្ញុំសប្បាយចិត្តជានិច្ចចំពោះការលើកទឹកចិត្តហើយខ្ញុំធ្លាប់ទៅរោងការបាទមានលោកជំទាវគាត់នៅខាងអតីតក្រសួងអប់រំគាត់លើកទឹកចិត្តខ្ញុំថែមទាំងឲ្យរង្វាន់ខ្ញុំខ្លះៗទៀតបាទប៉ិនមិនទាន់បានយកមកចែកក្រុមការងារចាក់សាំងអស់ហើយបាទសូមអរគុណ